និងសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានជំរុញឲ្យរាជរដ្ឋាភិបាលកម្ពុជាបក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានឹងបញ្ញាបញ្ញាល់បើកការដ្ឋានសាងសង់ព្រែកជីកហ្វូណនតេជោឲ្យបានឆាប់ដោយមិនត្រូវរងចាំអ្វីទៀតនោះទេបាទការជំរុញឲ្យបញ្ញាបញ្ញាល់បើកការដ្ឋានសាងសង់បក្រាព្រែកជីកបាទក្រាដៃបាទដៃជោនេះក្រោយសម្ដេចតេជោហ៊ុនសែនមើលឃើញថាគម្រោងនេះផ្ដល់ផលបាទប្រយោជន៍លើសពីការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមបាទសម្ដេចតេជោហ៊ុនសែនបានអះអាងថាគម្រោងនេះគឺជាគំនិតផ្ដួចផ្ដើមរបស់កម្ពុជាសុទ្ធសាធនិងមិនពាក់ព័ន្ធជាមួយនឹងគំនិតផ្ដួចផ្ដើមបាទក្រាបាក់ខ្សែកវ៉ាត់និងផ្លូវរបស់ចិននោះទេហើយឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅនេះបាទសម្រាប់ប្រជិះហ្វូណនដេជូថ្លែងសារពិសេសនៅថ្ងៃទី16ខែឧសភាឆ្នាំ2024នេះសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានជំរុញឲ្យរាជរដ្ឋាភិបាលសិក្សាលទ្ធភាពបើកការដ្ឋានសាងសង់គម្រោងប្រជិះហ្វូណនដេជូដែលជាគម្រោងផ្លូវទឹកប្រវត្តិសាស្ត្ររបស់កម្ពុជាឲ្យបានឆាប់តាមតែអាចធ្វើទៅបានតាមផែនការគម្រោងប្រជិះនេះក្រុងបើកការដ្ឋានសាងសង់នៅចុងឆ្នាំ2024នេះជាមួយគ្នានេះសម្ដេចតេជោអះអាងថាគម្រោងប្រជិះហ្វូណនដេជូគឺជាគម្រោងរបស់ខ្មែរសុទ្ធសាធមិនជាប់ពាក់ព័ន្ធនឹងគម្រោងខ្សែក្រវ៉ាត់ផ្លូវរបស់ចិននោះទេការអះអាងបែបនេះរបស់សម្ដេចតេជោធ្វើឡើងក្រោយមានការលើកឡើងបែបវាយប្រហារមកលើកម្ពុជាថាគម្រោងនេះគឺជាគម្រោងដែលសាងសង់ឡើងដើម្បីបម្រើផលប្រយោជន៍ឲ្យប្រជាជនក្នុងការចល័តទាប់ចូលជាដើមបើតាមការអះអាងរបស់សម្ដេចតេជោហ៊ុនសែនគម្រោងប្រជិះហ្វូណនដេជោជាគម្រោងប្រវត្តិសាស្ត្ររបស់ពលរដ្ឋខ្មែរដែលមិនត្រឹមតែជួយបម្រើឲ្យការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចប៉ុណ្ណោះទេថែមទាំងជាផ្នែកក្នុងការជួយលើកកម្ពស់បរិស្ថានបៃតងនៅភាគនិរតីជួយបម្រើដល់វិស័យទេសចរក៏ដូចជាជួយទប់ស្កាត់ទឹកជំនន់នៅភាគនិរតីនៃប្រទេសកម្ពុជាផងដែរសម្រាប់ប្រជិះហ្វូណនដេជោគឺយកយកចេញពីដៃទន្លេបាទសោះដៃនៃដៃទន្លេដៃនៃដៃទន្លេបានកកើតថាទន្លេបាទសោះជាដៃនៃទន្លេមេគង្គហើយយើងចាប់យកទឹកចេញពីយើងចាប់ជីកព្រៃពីដៃនៃដៃទន្លេមេគង្គគឺទន្លេបាទសោះនេះឯងនេះឯងនេះជាចំណុចដែលសូមជម្រាបថាយើងបានធ្វើសពគ្រប់ហើយហើយខ្ញុំសូមផ្ដល់មតិទៅនាយករដ្ឋមន្ត្រីថ្មីទៅរាជរដ្ឋាភិបាលកុំយឺតយូរសម្បំច្រើនបើបើកការឋានបានឆាប់គឺធូរទៅធូរទៅកុំរងចាំអីទៀតនាំមានសាធារណៈមតិពីមួយថ្ងៃទៅមួយថ្ងៃគឺចាប់ផ្ដើមកានសាជាថ្មីឆាជាថ្មីជំរុញបើកការឋានបានឆាប់ធ្វើទៅគ្មានត្រូវរងចាំអ្វីតទៅទៀតទេអត់ត្រូវរងចាំអ្វីតទៅទៀតទេយើងត្រូវគិតទៅដល់សេដ្ឋកិច្ចរបស់យើងយើងត្រូវគិតទៅដល់ឯករាជ្យភាពរបស់យើងជំវិញគម្រោងប្រជាជាតិប្រវត្តិសាស្ត្រនេះសម្ដេចតេជោហ៊ុនសែនបានចាត់ទុកការគាំទ្ររបស់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានថាគឺជាចលនាជាតិដ៏ធំធេងក្នុងស្មារតីស្នេហាជាតិនិងដើម្បីកំណើនសេដ្ឋកិច្ចនិងសង្គមកម្ពុជាសម្ដេចតេជោបានមានប្រសាសន៍បញ្ជាក់ដែរថាគម្រោងប្រជាជាតិហ្វូណនដេជោនេះគឺជាគំនិតផ្ដួចផ្ដើមតែមួយគត់ចេញពីកម្ពុជាហើយមិនមែនជាគំនិតណាមួយរបស់ចិននោះទេខ្ញុំសូមបញ្ជាក់ឡើងវិញថ្ងៃនេះខ្ញុំចង់ថ្លែងសារបញ្ជាក់ដោយសារតែវាក៏ក្រោកក្នុងប្រមាណថ្ងៃក្នុងប្រមាណចុងក្រោយនេះខ្ញុំតាមមើល
បតបពីខ្ញុំនឹងមកអ្នកវាជាសាសរបស់វៀតណាមមួយចំនួនចេញមកអាហាងត្រឹមត្រូវណាស់ប៉ុន្តែក៏មានអ្នកជំនឿវៀតណាមមួយចំនួនឆោឡោនិយាយជាមួយកសែតក្រុងស្រុកបញ្ឆេតទៅសេកសែតទៅផ្សាយនៅខាងក្រៅជាភាសាអង់គ្លេសប៉ុន្តែគូក៏ស្គាល់ថាដូចជាមិនបានឃើញជាមួយនឹងភូមិសាស្ត្រនយោបាយតទៅទៀតទេសម្រាប់ជនជាតិវៀតណាមដែលទៅសេនោះកង្វល់អំពីការឥឡូវវៀតណាមកំពុងខ្វះខាតទឹកដែលធ្វើឲ្យទឹកប្រៃចូលមកក្រុងឡើងទៅលេងមេគង្គទៅខាងវៀតណាមហៅសុងកូឡុំអានេះជាចំណុចដែលយើងទទួលយកប៉ុន្តែក៏មានបរិទីមួយចំនួននៅតែនិយាយថាអានឹងជាគំនិតពូកប្រោមរបស់ចិនខ្សែក្រវ៉ាត់និងផ្លូវក្នុងពេលដែលចិនអត់បានដឹកអីទឹកអស់ជាគំនិតពូកប្រោមរបស់កម្ពុជា 100%បើយោងតាមលទ្ធផលនៃការសិក្សាតាមរយៈគម្រោងប្រេជីហ្វូណុនដេជោនេះវានឹងជួយកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់ទៅក្នុងបរិស្ថាននិងកាត់បន្ថយថ្លៃដើមផលិតកម្មនិងធ្វើឲ្យការវិនិយោគនៅកម្ពុជាកាន់តែមានភាពល្អប្រសើរឡើងដែលនឹងផ្ដល់ផលចំណេញដល់សេដ្ឋកិច្ចចន្លោះពី20ទៅ30%ហើយជីវភាពរបស់ពលរដ្ឋជាង1.6 លាននាក់ដែលរស់នៅតាមបណ្ដោយប្រេជីនេះក៏នឹងមានភាពល្អប្រសើរផងដែរ